ការធ្វើជាម្ចាស់លើខ្លួនឯងគឺជាឃ្លាមួយដែលពេញនិយមបំផុតដើម្បីឲ្យជាដំបូលមានការធ្វើជាម្ចាស់លើខ្លួនឯងវាដូចជាសុភាសិតមួយដែលមានភាពស្រពេចស្រពិលតើវាមានន័យយ៉ាងណានៅពេលដែលមានគេប្រាប់អ្នកថាឲ្យធ្វើជាម្ចាស់លើខ្លួនឯងហើយតើវាងាយស្រួលដូចដែលគេនិយាយដែរឬទេចូលស្វែងយល់ពីខ្លួនឯងនិងឲ្យនិយមន័យលើខ្លួនឯងដោយផ្ទាល់អូស្ការវ៉ាល់បាននិយាយជាមួយនឹងការយល់ឃើញរបស់គាត់ថាចូលធ្វើជាខ្លួនរបស់អ្នកខ្លួនរបស់អ្នកផ្សេងទៀតត្រូវបានគេយករួចហើយវាស្ដាប់ទៅដូចជាកំ plaign បន្តិចតែវាគឺជាដំណើរការបន្ថែមជាមូលដ្ឋាននៃការពិតប៉ុន្តែអ្នកនឹងមិនអាចធ្វើជាម្ចាស់លើខ្លួនឯងបានទេប្រសិនបើអ្នកមិនដឹងមិនយល់និងមិនទទួលស្គាល់ខ្លួនឯងជាមុននោះវាអាចជាគោលបំណងក្នុងជំហានដំបូងក្នុងការស្វែងយល់ពីវាចូលស្វែងរកពេលវេលាដើម្បីពំនាក់អាស្រ័យលើអ្វីដែលអ្នកបានឲ្យតម្លៃហើយយកពេលវេលានោះដើម្បីពិចារណានៅអ្វីដែលអ្នកបានផ្ដុំរាល់សារៈសំខាន់នៅអ្វីដែលអ្នកមានដោយវាជាផ្នែកមួយចូលសញ្ជឹងគិតពីជីវិតនិងជម្រើសរបស់អ្នកចូលព្យាយាមគិតអំពីថាតើអ្វីខ្លះដែលអ្នកចូលចិត្តឬមិនចូលចិត្តហើយចូលធ្វើវាភ្លាមៗការស្វែងរកតាមរយៈការវិនិច្ឆ័យនិងការភ័ន្តច្រឡំអាចជួយបានច្រើនជាជាងអ្វីដែលអ្នកបានគិតអ្នកថែមទាំងអាចធ្វើតេស្តសាកល្បងបុគ្គលិកលក្ខណៈរបស់ខ្លួនឯងបានទៀតផងប៉ុន្តែចូលប្រយ័ត្នគឺសាកល្បងតែអ្វីដែលអ្នកចង់បានពីការធ្វើតេស្តនោះទៅបានហើយធ្វើដូចនេះមានន័យថាអ្នកមិនបានឲ្យការធ្វើតេស្តទាំងនោះកំណត់លក្ខណៈរបស់អ្នកវិញទេជំនួសមកវិញចូលធានាឲ្យបានថាការកំណត់លក្ខណៈនោះគឺអាស្រ័យទៅលើលក្ខខណ្ឌរបស់ខ្លួនឯងផ្ទាល់ហើយគឺជាអ្វីដែលអ្នកមានអារម្មណ៍ថាកក់ក្ដៅជាមួយវាអ្នកប្រហែលជាមានអារម្មណ៍ដឹងខ្លួនឯងហើយប៉ុន្តែប្រសិនបើអ្នកនៅជាមួយមនុស្សដែលមានលក្ខណៈត្រូវគ្នានឹងអ្នកពួកគេនឹងទទួលស្គាល់នូវអ្វីដែលអ្នកមានហើយស្រឡាញ់និងចាប់ផ្ដើមសម្លឹងមើលទៅអ្នកហើយក្នុងការស្វែងរកតម្លៃរបស់អ្នកចូលកុំភ្ញាក់ផ្អើលប្រសិនបើមានគេប្រឆាំងតបតនឹងអ្នកនេះគឺជាលទ្ធផលធម្មជាតិនៃការទទួលយកតម្លៃជាច្រើនពីកន្លែងជាច្រើនរួមមានវប្បធម៌សាសនាអ្នកប្រៀនប្រដៅអ្នកលើកទឹកចិត្តធនធាននៃការសិក្សាជាដើមអ្វីដែលជាបញ្ហានោះគឺអ្នកនៅតែបន្តធ្វើការងារតាមរយៈការប្រទើសប្រទែងគ្នានេះដើម្បីដោះស្រាយនៅតម្លៃអ្វីដែលជាការពិតចំពោះអ្នកចូលជៀសវាងការភ្ជាប់នៅអតីតកាលហើយកុំឲ្យខ្លួនឯងមានការរីកចម្រើនមួយក្នុងចំណោមការខិតខំទៅដល់នៃភាពមិនល្អដើម្បីខ្លាចជាខ្លួនឯងគឺត្រូវសម្រេចចិត្តថាតើខ្លួនអ្នកជានរណាដែលត្រូវបានកំណត់ដោយពេលវេលាមួយបន្ទាប់ពីអ្នកបានចំណាយពេលពេញមួយជីវិតរបស់អ្នកក្នុងការព្យាយាមធ្វើជានរណាម្នាក់ដែលស្ថិតនៅក្នុងអតីតកាលជាជាងអ្នកដែលនៅតែជាខ្លួនឯងប៉ុន្តែធំលូតលាស់តាមរដូវនិងតាមទស្សវត្សចូលធ្វើឲ្យខ្លួនឯងលូតលាស់រីកចម្រើននិងឆ្លៀសវ័យឡើងហើយអភ័យទោសឲ្យនៅរាល់កំហុសឆ្គងនិងអាកប្បកិរិយាឆ្គាំឆ្គងទាំងអស់ក្នុងអតីតកាលដែលអ្នកមិនពេញចិត្តចូលទទួលស្គាល់នូវកំហុសនិងជម្រើសដែលអ្នកបានធ្វើការជ្រើសរើសរួចហើយរាល់ទង្វើទាំងនោះត្រូវបានកន្លងផុតទៅក្នុងអតីតកាលទៅហើយអ្នកមានហេតុផលរបស់អ្នកដូច្នេះជំនួសដោយការគ្រប់គ្រងខ្លួនឯងនៅកំហុសក្នុងអតីតកាលនោះចូលឲ្យឱកាសខ្លួនឯងដើម្បីរៀនពីមេរៀនទាំងនោះហើយបន្តការរីកចម្រើនទៅមុខទៀតចូលក្រឡេកមើលមនុស្សដែលនៅជុំវិញអ្នកដែលបានប្រកាសថាពួកគេមិនមានលក្ខណៈខុសពីវ័យដែលពួកគេមានអាយុ16 26ឬ36ឆ្នាំឬប្រមាណឆ្នាំក៏ដោយតើមនុស្សទាំងអស់នេះដូចជាអ្នកដែលចេះបត់បែនតាមកលៈទេសៈដែលមិនចេះខ្វល់ខ្វាយពីការរស់នៅឬក៏ជាមនុស្សដែលសប្បាយរីករាយដែរឬទេជារឿយៗពួកគេពិតជារវល់នៅក្នុងការទទូចថាគ្មានអ្វីផ្លាស់ប្ដូរជារៀងរហូតសម្រាប់ពួកគេដែលពួកគេមិនមានលទ្ធភាពក្នុងការទទួលយកនូវគំនិតថ្មីៗរៀនសូត្រពីអ្នកដទៃឬធ្វើឲ្យមានការរីកចម្រើនឡើងទេពួកគេប្រហែលជាជឿថាពួកគេគឺជាខ្លួនឯងប៉ុន្តែតាមការពិតទៅពួកគេតែងតែជាទាសករនៃអតីតកាល
នៃរូបភាពពិតមួយនៃខ្លួនឯងដែលថាពួកគេនឹងធ្វើបានប្រសើរជាងគេការរីកលូតលាស់ឡើងនៅក្នុងអាយុនិងជំហានថ្មីថ្មីនៅក្នុងជីវិតរបស់ពួកយើងគឺជាផ្នែកមួយដែលមានសារៈសំខាន់សម្រាប់ការពិតចំពោះខ្លួនឯងនិងមានសុខភាពខាងផ្លូវចិត្តនិងរួមបញ្ចូលគ្នាទាំងអស់ចូលបញ្ឈប់ការយកចិត្តទុកដាក់ចំពោះអ្វីដែលអ្នកដទៃមើលមកយើងក្នុងន័យអ្វីក៏ដោយអ្នកខ្លះនឹងចូលចិត្តអ្នកហើយអ្នកខ្លះទៀតនឹងមិនចូលចិត្តអ្នកទេអរលទង្វើអ្វីក៏ដោយគឺតែងតែមានត្រូវមានខុសជារឿងធម្មតាវាមិនអាចទៅរួចទេក្នុងការធ្វើជាម្ចាស់លើខ្លួនឯងនៅពេលដែលអ្នកត្រូវបានគេតាមមើលដោយឆ្ងល់ថាតើពួកគេគិតថាខ្ញុំចម្លែកឬតើនាងគិតថាខ្ញុំធាត់ឬទេតើពួកគេគិតថាខ្ញុំឆ្កួតឆ្កួតទេតើខ្ញុំជាមនុស្សល្អឆ្លាតនិងមានប្រជាប្រិយគ្រប់គ្រាន់ក្នុងការធ្វើជាមិត្តភក្តិសម្រាប់ពួកគេឬក៏អត់ដើម្បីធ្វើជាម្ចាស់លើខ្លួនឯងអ្នកត្រូវតែបោះបង់ចោលនូវការព្រួយបារម្ភទាំងអស់នេះហើយអ្នកគ្រាន់តែបញ្ចេញអាកប្បកិរិយាអ្វីតាមចិត្តអ្នកចុះដោយគិតថាអ្នកដទៃគ្រាន់តែជាអ្នកត្រង់យកពីអ្នកប៉ុណ្ណោះមិនមែនការគិតរបស់អ្នកដទៃចំពោះអ្នកទេក្រៅពីនេះប្រសិនបើអ្នកធ្លាប់ផ្លាស់ប្ដូរខ្លួនឯងឲ្យទៅជាមនុស្សម្នាក់ផ្សេងទៀតនោះអ្នកផ្សេងទៀតប្រហែលជាមិនចូលចិត្តអ្នកឡើយហើយអ្នកអាចបន្តជារៀងរហូតក្នុងរយៈពេលមួយដែលខុសឆ្គងដែលកំពុងតែព្យាយាមតម្រូវចិត្តអ្នកដទៃជំនួសដោយការផ្ដោតទៅលើការបង្កើតនូវភាពប៉ិនប្រសប់និងភាពខ្លាំងរបស់ខ្លួនឯងទៅវិញធ្វើជាអ្នកតម្រូវចិត្តឲ្យគេឬក៏តែងតែចង់បានការស្រឡាញ់និងការគោរពពីអ្នកដទៃគឺចុងក្រោយគ្មាននៃអ្វីសោះឡើយដែលទង្វើនោះអាចបំផ្លាញដល់ការលូតលាស់និងភាពទុកចិត្តលើខ្លួនឯងទៅវិញទេតើអ្នកណាដែលខ្វល់ពីអ្វីដែលអ្នកដទៃនិយាយខ្លះដូចជា Eleanor Roosevelt បាននិយាយថាគ្មាននរណាម្នាក់អាចធ្វើឲ្យអ្នកមានអារម្មណ៍ថាអន់បានទេបើគ្មានការយល់ព្រមពីអ្នកហើយអ្វីដែលជាបញ្ហាសំខាន់នោះគឺថាអ្នកគួរស្ដាប់ភាពទុកចិត្តផ្នែកខាងក្នុងរបស់ខ្លួនផ្ទាល់ហើយបើមានអ្វីនៅចន្លោះគឺអ្នកគួរចាប់ផ្ដើមអភិវឌ្ឍវាឡើងតើនេះមានន័យថាគំនិតរបស់នរណាម្នាក់នៅក្នុងជីវិតរបស់យើងចោទជាបញ្ហាមែនឬវាប្រកាសជាឈឺចាប់បើអ្នកត្រូវបានគេមិនទទួលស្គាល់នៅក្នុងសង្គមបើអ្នកត្រូវបានគេបង្ខំឲ្យទៅក្នុងស្ថានភាពមួយដែលអ្នកត្រូវតែចំណាយពេលភាគច្រើនឬចំណាយពេលទាំងអស់ក្នុងចំណោមមនុស្សទាំងឡាយដែលមិនអាចទ្រាំនឹងអ្នកបានសម្រាប់ហេតុផលណាមួយរបស់គេផ្ទាល់គឺវាគ្រោះថ្នាក់ណាស់ក្នុងការបញ្ចូលគំនិតអវិជ្ជមានចំពោះអ្នកផ្ទាល់អ្វីដែលអ្នកអាចធ្វើបានគឺធ្វើការជ្រើសរើសជម្រើសខ្លះលើគំនិតរបស់អ្នកណាម្នាក់ដែលអ្នកឲ្យតម្លៃជាងអ្នកផ្សេងទៀតវាជាការល្អប្រសើរជាងក្នុងការយកចិត្តទុកដាក់ចំពោះអ្នកដែលគិតថាអ្នកល្អនិងអ្នកដែលយល់ព្រមជាមួយនឹងអ្នកអំពីអ្វីដែលអ្នកចង់ធ្វើនៅក្នុងជីវិតរបស់អ្នកទោះបីជាយ៉ាងណាក៏ដោយសូមប្រយ័ត្នមនុស្សម្នាក់អាចគិតថាអ្នកល្អប៉ុន្តែវាប្រហែលជាគ្រាន់តែចំពោះគំនិតរបស់ពួកគេផ្ទាល់ទេវាអាចធ្វើឲ្យអ្នកចុះទៅក្នុងផ្លូវខុសហើយជាមួយនឹងសេចក្តីប្រឹងប្រែងនៃការពិចារណាប្រកបសម្រាប់សុខុមាលភាពរបស់អ្នកចូលគំធ្វើឲ្យវាមានភាពរាក់កំផែលប្រសិនបើអ្នកប្រឈមមុខនឹងសម្ពាធសង្គមដែលអវិជ្ជមានឬការគំរាមកំហែងវាមានភាពងាយស្រួលជាងក្នុងការទប់ទល់នឹងវាបើអ្នកដឹងថាវាជាសម្ពាធហើយបានបង្កើតការបង្ការដែលរឹងមាំឡើងការបង្កើតសម្ព័ន្ធនៃមិត្តភ័ក្តិនិងមនុស្សដែលគួរឲ្យទុកចិត្តដែលចេះចែករំលែកទស្សនៈនិងជំនឿរបស់អ្នកនៅក្នុងជីវិតគឺជាមធ្យោបាយដ៏ល្អមួយក្នុងការជួយកាត់បន្ថយឥទ្ធិពលនៃសត្រូវទាំងឡាយអ្នកអាចប្រាប់ខ្លួនឯងថាគំនិតរបស់ពួកគេគ្មានបញ្ហាអ្វីទេហើយក៏គួរពុំមានដែរប៉ុន្តែវាកាន់តែងាយស្រួលថែមទៀតនៅពេលដែលមានជាច្រើនអ្នកទៀតដែលយល់ស្របជាមួយអ្នកនិងឈរខាងអ្នកបើអ្នកតែម្នាក់ឯងវាគ្មានបញ្ហានោះទេគឺគ្រាន់តែគិតពីអ្នកដែលបារម្ភពីអ្នកទៅបានហើយបន្ទាប់មកចូលប្រៀបធៀបពួកគេទៅនឹងការគំរាមកំហែងទាំងឡាយភ្លាមៗនោះអ្នកអាចដឹងថាគំនិតរបស់ពួកគេចំពោះអ្នកចំពោះគ្រួសារអ្នកចំពោះដំណើរជីវិតរបស់អ្នកគឺគ្មានតម្លៃអ្វីទាល់តែសោះ
ពួកយើងខ្វល់ពីគំនិតរបស់ពួកគេចំពោះអ្នកដែលពួកយើងគោរពនិងបានស្វែងរកនេះមានប្រសិទ្ធភាពចំពោះមជ្ឈបាយទាំងពីរប្រសិនបាននរណាម្នាក់មិនគោរពអ្នកទេនោះអ្វីដែលគេនិយាយចំពោះអ្នកគឺគ្រាន់តែជាពាក្យដែលគ្មានបានការដែលចេញពីជនចម្លែកនោះចូលរៀនពីភាពខុសគ្នារវាងការគំរាមកំហែងការចំអកបញ្ឈឺការមិនអើពើឬការវិចារដែលមិនគិតពីអ្នកដទៃនិងការរិះគន់ក្នុងន័យស្ថាបនាដែលអ្នកចង់បានក្នុងករណីក្រោយទៀតមនុស្សទាំងឡាយដូចជាឪពុកម្ដាយអ្នកប្រៀនប្រដៅលោកគ្រូអ្នកគ្រូអ្នកបង្វឹកហាត់ជាដើមប្រហែលជាប្រាប់អ្នកបានក្បោះក្បាយហើយដែលអ្នកត្រូវការគិតឲ្យល្អិតល្អន់និងត្រេះរិះក្នុងការយល់ដឹងរបស់ខ្លួនដើម្បីអភិវឌ្ឍខ្លួនឯងឲ្យកាន់តែប្រសើរភាពខុសគ្នានោះគឺថាការរិះគន់របស់ពួកគេចំពោះអ្នកគឺមានបំណងធ្វើឲ្យមានប្រយោជន៍ពួកគេខ្វល់ពីអ្នកនិងចាប់អារម្មណ៍ចំពោះការរីកចម្រើនជាមនុស្សម្នាក់ហើយគួរឲ្យគោរពចូលរៀនពីវិធីយ៉ាងណាដើម្បីកំណត់ភាពខុសគ្នានោះអ្នកនឹងរស់នៅស្រួលដោយលុបបំបាត់នូវការរិះគន់អវិជ្ជមានគ្មានបានការទាំងអស់និងការរៀនពីការរិះគន់ក្នុងន័យស្ថាបនាវិញ